ដឹងទេពុំមានពេលដែលប្រន់គ្នាបងជឿចាប់ពន់លើរត់ថ្ងៃទឹកនេះលោកមកនៅគុំដោះបងលួចខ្សឹបហើយឈ្មោះនួនអងពេលដែលខ្លួនអាយកាតើនៅទីណាចាសុំការបងអើយបើវេលាត្រឡប់បងនឹងបញ្ឈប់ជុំហ៊ានជីវ៉ាមិនអោយអូនខឹងស្អប់មិនអាចបែកគ្នាមិនអោយទៅណាថាអ្វីគ្រប់យ៉ាងហូបពេលមិនអាចនឹងស្ដាយចង់ត្រង់ឃើញស្នាមញញឹមពេលដែលខ្លួនឯងកាតែអងវាស្នាគ្រប់យ៉ាងបានត្រឹមស្រោមៃទឹកភ្នែកជ្រោះភ្លៀងនំនងស្រោក្រៃក្នុងអូនតើដឹងទេមានស្ងួនបងឈឺប៉ុណ្ណាលេងបានកាន់ដៃអូនហើយសង្សារតើនាងណាយល់អារម្មណ៍មួយនេះគូស្នេហ៍បំរុងនឹងជួបមិនបងរំបែងបើសិនបងមានថ្ងៃស្អែកអាចអោបជាទោះជាត្រូវជាចាប់បាត់សង្ខារក៏ព្រមបានទេសំថាយមានមេម្ដងទៀតសង្សារសំជីវិតចុងក្រោយដែលកាន់ដៃគ្នាលួអសង្ខាសំខាន់ស្នាមញញឹមអូនគូស្នេហ៍បំរុងនឹងជួបមិនបងរំបែងបើសិនបងមានតែស្អែកអាចអោបជាដោយសារតែមីងស្រឡាញ់ប្តីពេកលះបង់គ្រប់បែបយ៉ាងដើម្បីឲ្យគេមានសេចក្តីសុខនេះនេះមានអីពាក់ព័ន្ធជាមួយនឹងម៉ាក់ខ្ញុំអ្នកមីងព្រោះតែមីងមិនអាចមានលទ្ធភាពមានកូនបានតើមីងរកស្រីម្នាក់ដើម្បីពពោះជំនួសមីងគេម្នាក់នោះគឺជាម៉ាក់របស់មួយនេះនេះបានន័យថាអ្នកមីងសុខចិត្តសម្លឹងឃើញស្វាមីខ្លួនឯងនឹងអ្នកម៉ាក់ខ្ញុំមានក្តីសុខចឹងឯងដល់សារតែមីងចិត្តមិនណាច់តើមីងឲ្យបងមេត្តាមកធ្វើជាម៉ាក់មួយតែម្ដងទៅមេត្តាគេគឺជាមនុស្សល្អគេគឺជាមនុស្សស្លូតត្រង់អញ្ចឹងហើយទើបបានជាមីងស្រឡាញ់គេទុកគេដូចជាបងស្រីអញ្ចឹងមីងពិតជាមានវិបត្តិស្រីខ្លាំងណាស់មី
យមិនគួរណាមិនដល់ឲ្យគេទៅនោះទេមិនគួរតែមើលថែគេមិនមិនគួរមិនដល់គេឲ្យស្លាប់តែម្នាក់ឯងចឹងទេនេះទីអ្នកមកខ្ញុំស្លាប់ហើយណាមីងនេះហើយវាគឺជាហេតុផលដែលមីងលាក់បាំងជាមួយក្មួយនេះក្មួយបាននឹងកាប់ប្រថុយក្មួយខាងនឹងមីងក្មួយស្អប់មីងអូនអត់ទេអ្នកមីងក្មួយនឹងមកដឹងថាអ្នកមីងនិងអ្នកម៉ាក់ថ្មើត្រូវហើយព្រោះអ្នកទាំងពីរស្រឡាញ់ខ្ញុំត្រូវអត់អ្នកទាំងពីរមិនចង់ឲ្យខ្ញុំឈឺចាប់នៅក្នុងអតីតកាលក្របបែបនេះគុណមីងអរគុណមីងអរគុណគួរស្រឡាញ់ណាស់តែក្មួយយកពីហេតុផលគ្រប់យ៉ាងគឺមកតែពួកយើងណាស្រឡាញ់ក្មួយខ្លាំងណាស់ក្មួយដឹងអត់ហើយមានសំតោះតែមានអ្នកបងពីខ្លួនមានបែបសំតោះតែមានសំតោះគ្រប់យ៉ាងផងណាម៉ាក់កូនជឿជាក់ថាម៉ាក់នឹងចាំកូនស្រីម្នាក់នេះកូនស្រីដ៏គួរឲ្យស្រឡាញ់របស់ម៉ាក់យើងនឹងបានក្បែរគ្នាយើងនឹងបានរស់នៅជុំគ្នាដោយកូនគេដតៃទៀតកូនពិតជានឹកម៉ាក់ខ្លាំងបារម្ភតើណាកូនតិចទៀតបានជួបម៉ាក់កូនហើយត្រៀមចំខ្លួនហើយនៅហ្នឹងហើយលោកប៉ាកូនត្រៀមចំខ្លួនហើយបើអញ្ចឹងយើងទៅណាតែកូនទៅមុនចុះប៉ាចាំជួបជាមួយនឹងភ្ញៀវសិនចាំប៉ាកូនរកឃើញដែរអត់អត់អីលោកប៉ាកូនមានវិធីចាត់ការខ្លួនឯងហើយមកជាផ្លូវលោកប៉ាកូនចាញ់ទៅណាលោកប៉ាទៅចុះសេចក្តីសុខរបស់ឯងគឺគ្មានសម្រាប់ខ្លួនឯងទេនីឡានេះឯងជាអ្នកមកសាងសត្រូវជាមួយយើងតែខ្លួនឯងទេណាកុំមកបន្ទោសយើងឲ្យសោះបើយើងមិនបានបងបើយុឯងក៏មិនបានដូចគ្នាអ
ដល់យុហ៎គាត់ស្គាល់យើងមុនឯងហើយគាត់ក៏ស្រឡាញ់យើងដែរមិនមែនស្រឡាញ់ឯងទេនីឡានេះឯងមិនត្រូវបានបងរបស់យុជាដាច់ខាតបើយើងមិនបានឯងក៏មិនបានដូចគ្នាគូស្នេហ៍បងរងនឹងជួបមិនបងរងបែងបើសិនបងមានតែស្អាតអាចអោបជាឡាបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេបងស្រឡាញ់គេមិនគិនគេម្លេះថ្លៃបងនេះលក្ខណៈបើដឹងថាមិនអាចតើអ្នកនាងផ្ដោះក្តីសង្ឃឹមខ្ញុំធ្វើអីអ្នកនាងធ្វើនេះឌីជាជ្រុលពេកហើយហេតុអីក៏អ្នកនាងយកចិត្តស្រឡាញ់ចិត្តស្មោះរបស់ខ្ញុំមកបំផ្លាញចោលបែបនេះខ្ញុំមិនព្រមទេខ្ញុំត្រូវតែសួរឲ្យដឹងរឿងនៅនេះលក្ខណៈនេះនៅនាងស្អប់ខ្ញុំសំបីតែសំឡេងរបស់ខ្ញុំក៏នាងចង់ឮដែរមែនទេហេតុអីក៏នាងប្រែប្រួលលឿនយ៉ាងនេះលីឡាលីឡាកូនងើបឡើងណែប៉ាកូននៅចាំងខាងក្រោមមកមើលឡាសុំតែ10នាទីទៅតែម៉ាក់អើយខ្ញុំដល់មាន20នាទីអីទេឆាប់ទៅឡើងកូនស្រីស្អាតរបស់ម៉ាក់ណែណែណែអត់មានឲ្យគេបើកភ្នែកបើកភ្នែកបើកភ្នែកលឹតកុំមកមិនណាក់គេឲ្យខ្ជិលអញ្ចឹងណែណែមើលថ្ងៃរះចាំងពូតហ្នឹងគេមិនដាច់គេអញ្ចឹងទេមកស្រីស្អាតរបស់ម៉ាក់មើលណាហឹមទៅទឹកគួយអីឲ្យស្អាតមើលណាកូនដឹងទេមនុស្សយើងម្នាក់ម្នាក់កើតមកត្រូវតែមានភាពស្រស់ស្អាតអញ្ចឹងកូនត្រូវតែចូលមុខទឹកនេះយើងមិនអាចដឹងថាមានមេរោគនៅក្នុងខ្លួនទេអញ្ចឹងមុខទឹកណាកូនស្រីម៉ាក់ណាចាកូនក៏ស្អាតម៉ាក់ក៏ស្អាតអញ្ចឹងយើងស្អាតទាំងពីរនាក់ហ្នឹងម៉ាក់ត្រូវហើយអញ្ចឹងកូនត្រូវតែមុខទឹកអូខេចាអូអូ
នឹងត្រឡប់មកវិញយើងនឹងអាចរស់នៅជុំគ្នាដូចមុនយើងនឹងមានក្តីសុខដូចគ្រួសារជាដតីទៀតនេះក៏កំពុងតាមរងមកហើយខំថាពួកយើងនឹងជួបគ្នាឆាប់ឆាប់កូនពិតជានឹកមកខ្លាំងស្គាល់ហងអកូនចាញ់ណាពូវាសពូពូអញ្ចឹងមកពីណាដែរហ្នឹងពូមកប្រែក្មួយបានអីខ្លះពូបានថៃកូនតែក្រឹមនឹងកពឹសមួយអឺអត់ទៅពូខ្ញុំសុំសួរតិចបានអីពូមានស្គាល់អ្នកនៅក្នុងរូបនេះហីដែរស្គាល់តែក្មួយហ្នឹងចុះមានប្រហែលមុខអីទីងតួចទេពូគូដែរប្រហែលតែក្មួយមុនដែរឃើញនៅស្រុកហ្នឹងផងស្រុកពូបាទមករកមកដល់ជ័យក្រុងហើយតាមិនក៏អត់ឃើញទៀតឬមួយក៏មកមិននៅជ័យក្រុងភ្នំពេញម៉ាក់តើម៉ាក់នៅណាហ្នឹងអ
ជាមួយសួរលោកប៉ាយ៉ាងម៉េចហើយកូនរមាក់កូនឃើញនៅហ្នឹងហ៎ចាគឺនៅទីលោកប៉ារមមិនទាន់ឃើញទេបើអញ្ចឹងកូនប្រហែលទៅខុសផ្លូវហើយត្រឡប់មកវិញមិនណាកូនចាលោកប៉ាជំរាបលាណាវយុយើសួរអីតាមត្រង់មកអាយនេះមិនឈឺចាប់អីបន្តិចទេអីដែរគេមិនមកតាមការណាត់តែសម្រាប់យើងវិញវាឈឺចាប់មកពីគេនេះគិតថាអាយនេះវាមិនសំខាន់គេមិនមកតាមការណាត់របស់ចាស់ទុំរៀបចំទុកឲ្យប៉ុណ្ណឹងហើយអាយមិនឈឺចាប់ទៀតអើយធីរៈអាយធីរៈអញអមមានការងារធ្វើយ៉ាងម៉េចតនេខ្លាំងណាស់តើបាទជាអង្គុយវែងញែកអារឿងអបអយោទៅវិញបើគេមិនមកជារឿងសិទ្ធិរបស់គេតើអណាតើបខំគេមកបានគ្រាន់តែអញ្ចឹងចាប់ឲ្យយើងឈឺចាប់ដែរគាត់អារឿងប៉ុណ្្នឹងសោះហ្នឹងអបអយោមែនចុំមើលគេនិយាយចុះឯងនឹងគិតថាឯងនេះអន់កម្រិតណាស់ដែរអត់ហើយដែលគេណាត់ឯងហើយគេបបងឯងចោលគេមិនមកនេះប៉ុណ្្នឹងហើយឯងមិនអន់ទេទេអញជឿចាប់ទៀតគាត់តែគេមិនបានមកហ្នឹងយើងអន់យើងអត់យល់ឯងនិយាយណាឯងនេះគួរតែគិតអ្វីឲ្យគេល្អល្អខ្លះទៅគិតផ្លូវល្អគឺប្រសើរជាងកុំគិតគេផ្លូវអាក្រក់ខ្លាំងពេកជួនកាលណាគេរវល់ចំពេលហ្នឹងក៏ថាបានដែរទើបគេមិនបានមកយើងមិនដឹងទៅរឿងរបស់គេនោះគូស្នេហ៍បងរងនឹងជួបមិនបងរងបែងបើសិនបងមានថ្ងៃស្អែកអាចអោបជីវិតបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេបងស្រឡាញ់គេមិនគិនគេម្លេះថ្លៃបងគេចាត់ទុកឯងជាមនុស្សមិនសំខាន់ប៉ុណ្ណឹងហើយឯងនេះនៅនិយាយពាក្យនេះចេញមករួចទៀតណាក៏ទៅឯងនេះពិតជាមិនបានស្មើនឹងនីឡាប្អូនស្រីរបស់យើងពិតមែនបានបាយឃ្លានបាយអាចតែញ៉ាំបាយទៅយើងអត់ទាន់ឃ្លានទេយើងមិនទៅទេទៅតែញ៉ាំបាយបងឯងទៅយើងចង់ធ្វើការបន្តទៀតចង់ទៅណាក៏ទៅទៅជុំណែយើងនិយាយប្រាប់ឯងពីការថាយើងជិតបាយគ្រាន់តែយើងនិយាយចំចំចំណុចឯងដេញយើងទៅតែម្ដងហ្នឹងហើយខ្ញុំប្រាប់ថាទៅទៅទៅកុំនិយាយសន្តិបាយច្រើនពេកទៅអានេះអត់ចិត្តមែនរោទីនេះកុំឃើញរោទីនោះកុំឃើញនេះសំដីជួននេះនិយាយជាការប៉ាត់អត់ណាស្រីនោះប៉កែកុហកប៉កែបោកប្រាស់សំដីគេយកជាការបានអត់តែប៉កែមិនដឹងរឿងម៉ាក់មិនគេអាចមកប្រាប់យើងបានដើម្បីម៉ាក់សុកចិត្តជឿនាង 50% សិនចុះ
ើថាមិនចេះធ្វើហើយក៏មិនតែឲ្យគេមកជួយតាំងពីដំបូងឃើញហើយឋានឡានហ្នឹងឃើញតាំងពីដំបូងឡានក៏ចាស់ចាស់ប្រកាសជាខូចអាលើខូចមែននេះហាត់អីក៏ផានដីនេះតូចចង្អៀតមែនដល់ទៅដល់មកមកត្រូវជួបកន្លែងនេះត្រូវជួបចាប់យើងអាចជួបចាប់បានហើយយើងត្រូវទៅសុបាយពេលនេះប្រហែលគេកំពុងទៅសុបាយនេះទេជាមួយនឹងអ្នកថ្មីគេមកទៅខត់ឌៀងគួរតែនិយាយថាមានកំតាំងអីណាហើយត្រូវទៅស្ទូទៅអប់នឹងឲ្យជាប់កុំឲ្យយើងទៅស្ដាយក្រោយខ្ញុំពិតជាស្ដាយក្រោយណាបើសិនជាអាចគឺខ្ញុំចង់ឲ្យពេលវេលារបស់ថយក្រោយវិញហើយខ្ញុំនឹងនិយាយថាខ្ញុំមិនអនុញ្ញាតឲ្យយើងដើរចេញពីជីវិតរបស់ខ្ញុំនោះទេហើយក៏មិនចាំបាច់មកអង្គុយនឹកនាងគ្រប់ពេលវេលានោះដែរខ្ញុំពិតជានឹកនាងណាស់ខ្ញុំនឹកនាងខ្លាំងណាស់ខ្ញុំនឹកនាងគ្រាដែលយើងនៅជាមួយនឹងគ្នាគឺមានសេចក្តីសុខខ្លាំងណាស់ ធ្វើបាត់តែពីរអ្នកយើងនេះមានការប៉ះពាក្យសម្ដីជាមួយគ្នាបន្តិចបន្តួចមែនតែយើងបានយកបេះដូងរបស់ខ្ញុំរួចទៅហើយណាខ្ញុំមិនព្រមមនុស្សខ្ញុំស្រឡាញ់បាត់បងម្ដងទៀតទេខ្ញុំមិនព្រមមែនខ្ញុំខូចចិត្តតែខ្ញុំមិនបានខូចចិត្តជាមួយលីឡាទេអ្នកដែលខ្ញុំខូចចិត្តនោះគឺជាអ្នកនាងហេតុអីក៏នាងមិនដែលព្យាយាមយល់ពីចិត្តរបស់ខ្ញុំហេតុអីក៏នាងមិនដឹងថាខ្ញុំស្រឡាញ់អ្នកណា
មនុស្សដូចជាវានេះគឺមិនដែលស្គាល់ការឈឺចាប់ឯងហើយក៏មិនដែលយល់អារម្មណ៍ខាឈឺចាប់បាត់បង់គ្រួសារបាត់បង់មនុស្សដែលខ្លួនឯងស្រឡាញ់វាឈឺចាប់យ៉ាងណាទេតែខ្ញុំនឹងធ្វើវាឃើញថាអារម្មណ៍បាត់បង់គ្រួសារបាត់បង់មនុស្សខ្លួនឯងស្រឡាញ់វាឈឺចាប់ប៉ុណ្ណាខ្ញុំនឹងធ្វើគ្រួសារវាស្គាល់ខ្ញុំមិនអើបឈរមកជាមួយនឹងលោកម៉ាព្រោះតើមិនអើគេចបានពីការពិតយើងបើកឡានណាប៊ីនឹងបុកទៀតនៅតែកិច្ចរួចទៀតអាកិច្ចរួចហើយនៅមិនត្រូវក្បាលខ្លួនឯងទៀតហើយអស់សយនៅនេះមិនកែមិនស្លាប់ឲ្យបាត់ទៅនេះឡាអូយម៉ាអីហើយអ្នកចឹងតែក្រៅទៀតទេហ៎ហើយធ្វើក្របបែបហ្នឹងណាឲ្យខ្លាចប៉លិសចាប់ទេម៉ាក់ឲ្យម៉ាក់ហើយបានតែគេមកជួយមើលរបួសឲ្យខ្ញុំទៅឈឺក៏ឈឺដែរអូយនីឡាពេលនេះទោះបីជាខ្ញុំគិតយ៉ាងណាក៏គិតមិនចេះនៅលក្ខណៈហេតុអីក៏នេះមិនពេញចិត្តខ្ញុំតើខ្ញុំមិនល្អត្រង់ណាប៉ុន្តែពេលនេះគ្មានអ្នកដែលអាចយល់ចិត្តរបស់ខ្ញុំបានទេខ្ញុំត្រូវការកម្លាំងចិត្តតែពេលនេះគេមិនខ្វល់ខ្វាយពីខ្ញុំទេពេលនេះខ្ញុំនៅម្នាក់ឯងខ្ញុំពិតជានៅម្នាក់ឯងមែន
ស្នេហ៍បងរងនឹងជួបមិនបងរងបែកបើសិនបងមានតែស្អាតអាចអត់ជាបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេបងស្រឡាញ់គេមិនគិនគេម្លែថ្លៃអាឡូប៉ាលោកប៉ាតើលោកប៉ានៅទីនោះលោកប៉ាសុខសប្បាយទេប៉ានៅទីនេះសុខសប្បាយទេណាកូនរួចចូលកូននៅវិញតែសំឡេងកូនដូចជាមានរឿងអ្វីមែនទេដាវីតសំឡេងដូចមិនស្រស់ស្រាយដូចរដងសោះមែនណាលោកប៉ាពេលនេះកូនពិតជាឈឺចាប់ខ្លាំងណាស់កូនពិតជាល្វើយណាស់ប៉ាកូនពិបាកទ្រាំកូនមិនអាចរស់គ្មានគេបានទេប៉ាឥឡូវប៉ាប្រាប់កូនមើលតើកូនគូធ្វើម៉េចទៅក្មួយលក្ខណាមែនអត់មែនហើយប៉ាគឺជានាងប៉ាគ្រប់ធ្វើខុសចំពោះកូននៅលក្ខណៈម្ដងហើយព្រោះតែរឿងយល់ច្រឡំកុំឲ្យមានរឿងនេះដូចប៉ាកូនត្រូវតែទៅសួរនាងនាងអស់ចិត្តទៅណាតើពួកកូននេះអាចបន្តទៅមុខទេល្អជាជាអង្គុយឈឺចាប់បែបនេះតែម្នាក់ឯងបាទលោកប៉ាកម្លាំងចិត្តរបស់លោកប៉ាពិតជាពិសេសណាស់សម្រាប់កូនស្អែកនេះកូននឹងទៅរកការពិតកូននឹងនិយាយជាមួយអ្នកដឹកធាល់កូនអស់កូនខ្លាំងណាស់លោកប៉ាកូនពិតជាអស់កូនលោកប៉ាខ្លាំងណាស់លោកប៉ាប៉ុណ្្នឹងចុះបាទប៉ានេះក្បាលបងនាងត្រូវនឹងអីនេះបានជាជួមខៀវអក្រក់មើលនេះអឺបាញ់ចេះខ្វល់ទេហើយនាងមកទីនេះធ្វើអីហើយមិនបាច់ស្គាល់ខុនដូយើងមិនបាច់ឆ្ងល់ការដែលយើងស្គាល់ខុនដូរបស់នាងទេដែលយើងមិនរស់នាងរស់ចង់សួរពីម្នឹងម៉ាក់យើងការដែលគាត់នៅរស់ប៉ិតឬមួយក៏អត់មិនច្បាស់កុហកបោកប្រាស់មែននេះបាននិយាយមិនចេញនេះមិនជឿក៏តាមចិត្តយើងមានបំណងល្អទៅប្រាប់ហើយបើឯងមិនជឿក៏យើងមិនដឹងនិយាយអីទៀតដែរកូនស្រីរស់នៅសុខស្រួលដូចជាព្រះនាងរីឯម្ដាយវិញរស់នៅលំបាកវេទនានេះយើងសែនអាណិតអ្នកវិចិន្តាណាដែលមានកូនស្រីអាក្រក់ដូចជានាងបែបនេះនេះនាងស្គាល់ម៉ាក់យើងមែននេះម៉ាក់យើងនៅរស់គឺពិតប្រាកដមែននេះយើងតាមរកគាត់ពេញមួយថ្ងៃហើយតែរកមិនឃើញទេនេះនាងប្រាប់បានអត់ថាគាត់នៅណាយើងមិនចង់ជួបគាត់ខ្លាំងណាស
ើងសុំវងណាជូលីយើងពិតចង់ជួបគាត់យើងត្រូវការគាត់យើងចង់ក្បែរគាត់ដោយកូនគេដតៃទៀតយើងពិតត្រូវការម៉ាក់យើងខ្លាំងនាងឲ្យយើងធ្វើអីក៏យើងព្រមឲ្យតែនាងប្រាប់ថាម៉ាក់យើងនៅណានេះប៉ាត់ម៉ែណែនីឡាឯងធ្វើបានមែនទេបានអញ្ចឹងយើងប្រាប់ឯងក៏បានដែរប៉ុន្តែឯងត្រូវតែសន្យាវិញថាបើសិនជាថ្ងៃក្រោយទៅនាងត្រូវជួបបងរបស់យុដោយវិធីណាដោយកលៈទេសៈបែបណាក៏ដោយតែឯងត្រូវតែនៅឆ្ងាយពីគាត់ហើយនឹងមិនត្រូវទទួលយកគាត់ឡើយយ៉ាងម៉េចព្រមទេធ្វើម្បានទេមែនទេបើធ្វើម្បានទេក៏បោកក្បាលត្រឡប់ទៅវិញទៅហើយរស់នៅបន្តដែលគ្មានម្ដាយនឹងទៀតទៅសុខចិត្តលះបង់ម្ដាយដើម្បីមនុស្សប្រុសម្នាក់ក៏ជាថោកទាបណាស់នីឡានេះឯងមិនសមមានឈ្មោះជីនិសិតមកពីបរទេសទេនីឡាអូខេយើងព្រមធ្វើតាមអ្វីដែលនាងចង់បានប្រាប់បានទៅថាម៉ាក់យើងនៅណាពូអ្នកភូមិក៏ប្រាប់ថាផ្ទះដែលស្អាតជាងគេនៅក្នុងភូមិហើយណាមួយយើងជិះមកឃើញតែផ្ទះហ្នឹងឯងដែលស្អាតជាងគេប៉ានោះគឺម៉ាក់មែនទេប៉ាគឺជាម៉ាក់បាត់មែនលោកប៉ាហ្នឹងហើយហ្នឹងហើយកូនគឺជាម៉ាក់របស់កូនយើងរកម៉ាក់កូនឃើញហើយម៉ាក់កូនមិនទាន់ស្លាប់ទេណាកូនត្រមាក់កូនមីងមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងអូនម៉ាក៏កូនយើងណាស
អ្នកណាជាម៉ាក់របស់នាងច្រឡំមនុស្សទេដឹងគេមិនមែនជាម៉ាក់របស់នាងទេពុកស្រីគិតតាពីដើរទៅដើរមកនៅនឹងឯងយកមាញ់នេះពួកគេជួបគ្នាគេជួបគូត្តឹងប្រហែលជានិយាយត្រូវរើគ្នាហើយចាំបើគេដឹងថានាងលីឡានោះត្រូវចាប់ខ្លួនតើគេធ្វើមិនដឹងទៀតដែរអត់នោះនេះកំប្រាប់ថាឲ្យចាប់មនុស្សមិនចាប់ធ្វើអីគ្រាន់តែយើងបោកប្រាស់វាទៅក៏បានដែរដាវ៉ាន់ឯងឆាប់យកទូរស័ព្ទចេញមកទេតាវាយុមើលប្រាប់គេថានាងលីឡាគូត្តឹងគេនេះត្រូវចាប់ខ្លួននាងលីឡានៅក្នុងឃ្លាំងរបស់ខ្ញុំមិនដឹងថាស្លាប់ឬមួយក៏រស់ទេប៉ុន្តែឯងនេះទេតើនិយាយឲ្យនិយាយដោយការពិតណាកុំលេងសើចសោះបានចឹងអត្រាឯងឆាប់នាំភ្លេងយើងទៅឃ្លាំងនោះទៅហើយលាក់ខ្លួនមកគេឃើញនៅពេលដែលពូវាម្ដងចាត់ការតែម្ដងទៅបានលបងអញ្ចឹងខ្ញុំទៅសិនហើយបងស្រលាញ់និយាយទៅមែនទេបងស្រលាញ់ខ្ញុំមិនដែលស្រលាញ់លោកទេខ្ញុំមិនដែលស្រីនោះសូមបាយតែគិតបងស្រឡាញ់ខ្ញុំមិនដែលបងធ្វើខ្ញុំមិនចិត្តគួរបានចិត្តគួរបានដែរមានរឿងអីលោកប៉ាគឺបងធីរៈលោកអាយុនិងលោកដេវីតឯងកំពុងតែមានគ្រោះថ្នាក់ឯងមានរឿងអីនឹងកូនកូនតែដឹងច្បាស់ឯងលោកប៉ាឯងជាអ្នកណាគេវិសាលហេតុអីបានជាអាយធ្វើអញ្ចឹងកូនជាងឥឡូវគេណែណា